ទៅណាណាអូនសំឡាញ់កុំចាចេញចោលបងអីអូនគួកិនដល់ថ្ងៃយើងជួបគ្នាដំបូងអនុសាយើងសាងមិនដេចផ្លិចលឿនម្លេះអូនបងចាំក្នុងបេះដូងគ្មានថ្ងៃផ្លិចឡើយឯណាទៅពាសន្យាអូនប្រាំថាស្មោពេលនេះអូនប្រែភ្លេចអស់អូនយកពាងស្មងបាត់ទៅណាពេលនេះឈឺស្ទើរខ្សែប្រាណទឹកភ្នែកហូរចាំរាល់អនុសាចុងក្រោយយើងគ្មានវាសនាលែងបានក្បែរអូនទេពេលនេះបែកគ្នាហើយមិនដឹកឡើយនៅនឹកគេខំរៀនបំភ្លេចដែរតែបំភ្លេចមិនបានការចងចាំទាំងអជាការរំខានបើបំភ្លេចមិនបានរឹងធ្វើឲ្យយើងឈឺចាប
ទៅឆ្ងាយឆ្ងាយបងខ្លាំងណាសូមបីឱកាសក៏លែងបានភើមុខអូនទៅបាត់ហើយសូមអូនមានក្តីសោបងវិញជួបទុកព្រោះតែបាត់មុខពុំងារគ្រៀតកាយគេថាណៃចិត្តវាជាការពិនគ្រឿងយើងណាពុំងារអូនថាទៅមួយខែរួចត្រឡប់មកជួបគ្នាតែពេលនេះពុំងារមិនវើមកវិញទៀតឡើយចង់ចាំចេញចំណែកបងវិញបានព្រមយំសោកកាចង់ខរកតែមិនដឹងខតាមណាព្រោះជីវ៉ាអូនបាត់ប្លុកបងអស់ហើយនឹងបានព្រមយំអង្គុយសោមលឹងអត់រលឹងខោអើអូននៅពេញផ្ទះយើងហើយចំណែកបងវិញបានព្រមយំសោកកាចង់ខរកតែមិនដឹងខតាមណាព្រោះជីវ៉ាអូនបាត់ប្លុកបងអស់ហើយនឹងបានព្រមយំអង្គុយសោមលឹងថតរលឹងខោអើអូននៅពេញផ្ទះយើងហើយចូលមកក្នុងជីវិតយើងតែមួយភ្លែតហើយក៏ចាក់ចេញទៅវិញទៅគ្មានអលោះឡៃគ្រប់យ៉ាងសុទ្ធតែជាការសម្ដែងអ
េខ្លាំងណាស់នឹងមនុស្សធ្លាប់ស្នេហាពេលលីងអូនទៅណាបាត់ហើយរឿងរ៉ាវចាំងចាំងបងនឹងត្រានត្រើយអូនភ្លេចអស់ហើយបងនៅចងចាំនាងអើយបងយំយប់នេះព្រោះតែជីវ៉ាចោលស្នេហាស្រវាអ្នកថ្មីទុំដឹងថាបងនេះឈឺរៀងរៃអូនមិនអាល័យចិត្តចូលរងកាអូនមានក្តីសុខចូលបងជួងពោជីវ៉ាទូងបងនេះឯកាយ៉ាងណាក៏មិនស្លាប់
Thank you.
្នាយូរនឹងមកហើយមាននឹកបងខ្លាំងអត់ឲ្យតែភ្លៀងខ្លាំងអូស្រងទឹកភ្នែកពងស្រក់ប្រនឹងភ្លៀងកយំសំពេងអងវមេឃជួយប្រាប់នាងផងថាខ្ញុំកំពុងនឹកនួនលងចង់ត្រូវគ្នាដូចដើមវិញណាស់ពេលណាគេបែកគ្នាជាមួយអ្នកថ្មីទៅឬចាំផ្លូវគេរហូតដល់ចាំពេលណាគេឈ្លោះគ្នាពេលណាដាច់ស្រឡាញ់ខ្ញុំនឹងយករូបនាងមកវិញសេពេកំផឹកស្រាចង់បំភ្លេចជីវ៉ាស្រាទីងឲ្យបងនឹកអូនលឹងដើមរឿងចាស់ពួកយើងបងជានាងផ្ដើមដែលមិនចេះធ្នំថែសុំនិយាយជាមួយបងតិចយើងមកគ្នាខ្ញុំមិនអាចបន្តទំនាក់ទំនងស្នេហាជាមួយបងទេបានទេបងនៅជាប់ងើយកតាជាមួយស្នេហាពួកយើងដល់ហើយហើយឆ្នាំនេះយើងប្រឡងមកដប់ទៀតសក់ក៏អត់កាត់ការតែខ្លួនអញ្ចឹងទៀតបងវក់ទៅជាមួយហ្គេមហ្នឹងបើសិនជាបងចង់បន្តទំនាក់ទំនងជាមួយខ្ញុំទៀតបងគួរតែកែខ្លួនហើយខំប្រឹងរៀនប្រឡងចប់បានដប់ឆ្នាំហ្នឹងណាសំពេងអងវមេឃជួយប្រាប់នាងផងថាខ្ញុំកំពុងនឹកនួនលងចង់ត្រូវគ្នាដូចដើមវិញណាស់ពេលណាគេបែកគ្នាជាមួយអ្នកថ្មីទៅឬចាំផ្លូវគេដល់ចាំពេលណាគេឆ្លងគ្នាពេលណាដាច់ស្រឡាញ់ខ្ញុំនឹងយករូបនាងមកវិញសេពេកំផឹកស្រាចង់បំភ្លេចជីវ៉ាស្រាទីងឲ្យបងនឹកអូនលឹងដើមរឿងចាស់ពួកយើងបងជានាងផ្ដើមដែលមិនចេះធ្នំថែលើអូនវិញ
អូនពូកែសំដែងពូកែទឹកភ្នែកបងសុំចោចាញ់លើដៃស្រីហើយអូនសុំបាយមានតែបងទេអ្នកឈឺទោះអង្វយយ៉ាងណាក៏អូនមិនលឺហើយដូចធ្វើជាឈឺជុំនោះបងអូនសុំបាយបងអូនកុំយំឡើយនេះជាល្បិចត្រានត្រាយលះបាំងរឿងកំឡងអូនសុំបាយបងលួយក្បត់ក្រោយខ្នងនេះជាល្បិចនោះល្អស្មានបងមិនដឹងអូនសុំបាយបងអូនកុំយំឡើយល្មមឈប់សំដាញ់ហើយកុំធ្វើអាណិតបងអូនសុំបាយបងតើចុះនោះឡងជាតិនេះជួបស្នេហ៍ស្នងចាត់ទុកថាជាកម្មអ្នកឈឺទោះអង្វយយ៉ាងណាក៏អូនមិនលឺហើយដូចធ្វើជាឈឺជុំនោះបងអូនសុំបាយបងអូនកុំយំឡើយនេះជាល្បិចត្រានត្រាយលះបាំងរឿងកំឡងអូនសុំបាយបងលួយក្បត់ក្រោយខ្នងនេះជាល្បិចនោះល្អស្មានបងមិនដឹងល្មមឈប់សំដាញ់ហើយកុំធ្វើអាណិតបងអូនសុំបាយបងតើចុះនោះឡងជាតិនេះជួបស្នេហ៍ស្នងចាត់ទុកថាជាកម្មជាតិហើយទាំងការស្រឡាញ់ទាំងការបែកត្រានត្រូវស្គាល់ក្រុមរੂជាតិហើយនៃការឈឺចាប់អូនចាចេញយូរហើយថ្លៃអូនសុំទុកយ៉ាងណាពេលគ្មានបងក្បែរជីវ៉ាមាននឹកបរំម្នាក់នេះអត់បងនៅតែគិតពីអូនចាំគ្រប់រឿងកំសត់ស្នេហាជួបរឿងជូចត់ធ
ថ្ងៃប្រត់ក៏មកដល់ចូលរួមត្រេកអរក្នុងការជោគជ័យអ្នកខ្ញុំជាមនុស្សតែម្នាក់ខ្ញុំជាមនុស្សតែម្នាក់ឈរមើលអ្នកពីចំងាយនៅទីនោះមានក្តីសោកសូមឲ្យអ្នកសុខសប្បាយខ្ញុំអាចរួមអ្នកឯងបានហើយកុំបារម្ភមនុស្សល្ងង់ជាមនុស្សស្មងមិនធ្លាប់នឹក
គិតក្បត់ឬធ្វើជាព្រៀនម្ដងណាសុំតែពេលចុងក្រោយបងអង្គស្រីស្រងប្រើលែងតាមម៉ាក់អូនម៉ាក់អូនមានងាយថែមទៀលបងថាប្រឹងខែប៉ុណ្ណាទៅបងប្រាថ្នាយកកូនស្រីញីងនៅផ្ទះជួលគេThank you.
តើអើយកាមនុស្សក្បត់អើយណាដែលចេញយល់ពីការជឿចាប់មានតែមនុស្សស្មោះតែតែរងគ្រោះជានិច្ចគេចូលមកជីវិតយើងបន្តិចហើយក៏បង់បង់ចោលចង់ចង់តែដឹងទុំនាយមនុស្សក្បត់ទាំងអស់នៃលើផែនដីល្មមល្មមឈប់ហើយថ្លៃប្រយ័ត្នកម្មពីបបស្នងតាមក្រោយអូននៃសំរងបានប្រងសែងចិត្តស្រឡាញ់ហើយចាំមើលរូបត្រានត្រាយចាំទៅមានអ្នកណានៅក្បែរបើអូនទៅបងមិនខត់ទេចាំមើលថ្ងៃក្រោយគេបងបងអូនមិនខានហេតុផលអ្វីត្រូវបាយគ្នាមិនដឹកឲ្យបងឈឺក្រំគ្រាពាក្យសន្យាពុំមានបាត់ទៅណាហើយខំតស៊ូពុននឹងបែរចុងក្រោយខ្ញុំគ្មានលទ្ធផលបន់ស្រន់ឲ្យខ្ញុំឈឺចាប់មកជាយ៉ាងណាក៏អគុណស្មួនដែលបងរៀនឲ្យបងយល់ពីបងរៀនចេញហើយចេញបិញនឹងស្លាប់ព្រោះនេះជាការជឿចាប់មនុស្សស្មោះត្រង quat te cham mue thngai kraoy ke bong bong oun mun khan haet phol wai trai bai khnie mdet aoy bong chue krom krie piek sonya pom mie bat te na hai khom to su pon nang bai chong krai khnyom khmien lot phol bon sa ឲ្យខ្ញុំជឿចាប់មួយជាយ៉ាងណាក៏អគុណស្មួនដែលបងរៀនឲ្យបងយល់ពីការជឿចាប់បងរៀនចេញហើយចេញបិញនឹងស្លាប់ព្រោះនេះជាការជឿចាប់មនុស្សស្មោះត្រង់